លោកស្រីប្រិយមិត្តទូរទស្សន៍ជនជាតិអាមេរិកនៅក្នុងពេលនេះខ្ញុំបាទសូមអញ្ជើញឲ្យលោកស្រីតាមដាននៅបទសម្ភាររបស់ខ្ញុំបាទជាមួយនឹងសមាជិកសភាររបស់យើងសូមអញ្ជើញអតីតលោកជំទាវហើយបានជាប្រិយជាតិអ្នកចាក់កម្ពុជាត្រូវអនុម័តនឹងច្បាប់ស្ដីពីខ្សែធននេះបាទកន្លងមកនៅពេលដែលប្រិយជាតិអ្នកចាក់កម្ពុជាយើងមិនតាន់មានច្បាប់ខ្សែធននេះ យើងមានជួបការលំបាកដោយក្រុមហ៊ុនសហគ្រាសមួយចំនួននៅពេលដែលគាត់ខ្សែធនគឺយើងអត់មានច្បាប់ជំរះបញ្ជីឬម្ចាស់បំណុលនឹងដោះស្រាយបញ្ហាដែលសហគ្រាសនឹងជួបបញ្ហាវិបត្តិហិរញ្ញវត្ថុដល់ហើយយើងអត់មានច្បាប់ហើយយើងមិនអាចជួយសង្គ្រោះដល់សហគ្រាសនឹងបានទេនៅពេលដែលគាត់ខ្សែធនជួនកាលសហគ្រាសខ្លះក្រុមហ៊ុនខ្លះគាត់ទៅបាត់ទៅ គាត់អត់បើប្រាក់ខែឲ្យកម្មកបកម្មកបបានធ្វើបាតកម្មអញ្ចឹងហើយជាបន្ទុករបស់រដ្ឋាភិបាលទៅដោះស្រាយបញ្ហានេះនឹងនៅពេលដែលមានច្បាប់នេះគឺយើងជួយសង្គ្រោះដល់ក្រុមហ៊ុនសហគ្រាសមួយចំនួនហើយច្បាប់នេះមានមុខងារបែងចែកហានិភ័យឲ្យស្មើភាពដល់ក្រុមហ៊ុនសហគ្រាសឲ្យមានតម្លាភាពមួយទៀតគឺថាការពារផលប្រយោជន៍ទៅដល់សហគ្រាសមួយចំនួនហ្នឹង នៅពេលដែលគាត់ជួបវិបត្តិគាត់ថាការពារយ៉ាងណាកុំឲ្យគាត់ខូចខាតនៅទ្រព្យសម្បត្តិគាត់ដោយសារច្បាប់នេះចឹងអល់ឲ្យតុលាការមាននីតិវិធីក្នុងការជំរះបញ្ជីជាប្រញាប់និងជួយដោះស្រាយដល់ម្ចាស់បំណុលកុំឲ្យទទួលវិបត្តិធ្ងន់ធ្ងរខូចខាតធ្ងន់ធ្ងរក្នុងក្រុមហ៊ុនច្បាប់ខ្សែធននេះវាជាច្បាប់មានសារៈសំខាន់ក្នុងការការពារផលប្រយោជន៍ច្រើនយ៉ាង ផលប្រយោជន៍ដែលយើងឃើញដែលរដ្ឋាភិបាលផ្ញើសេចក្តីព្រាងច្បាប់នេះមកគឺភ្ជាប់ទៅនឹងច្បាប់មួយដែលគេហៅថាច្បាប់មូលបត្រមហាជនសិលាយ៉ាងពីការលក់ភាគហ៊ុនអីជាដើមនឹងការលក់ភាគហ៊ុនធម្មតាបើសិនណាជាក្រុមហ៊ុននឹងមានវិបត្តិខ្សែធននេះដែលទិញភាគហ៊ុនក៏មានផលវិបាកដែរហើយចាំបាច់ត្រូវតែមានវិធានការមួយដោះស្រាយតើបើក្រុមហ៊ុនខ្សែធននោះតើដោះស្រាយ របៀបយ៉ាងម៉េចដើម្បីឲ្យមានជំនឿទៅដល់អ្នកដែលទិញភាគហ៊ុននឹងការប្រកបអាជីវកម្មផ្នែករកស៊ីនេះមានគ្រប់វិស័យហើយវិស័យឧស្សាហកម្មក៏មានការគ្រប់គ្រងទៅដោយក្រសួងឧស្សាហកម្មទៅវិស័យពាណិជ្ជកម្មគ្រប់គ្រងដោយក្រសួងពាណិជ្ជកម្មទៅវិស័យធនាគារគ្រប់គ្រងដោយខាងធនាគារជាតិទៅឧទាហរណ៍អញ្ចឹងដូច្នេះវាមានច្បាប់ដល់ឡាយគ្រប់គ្រងមួយផ្នែកក៏ប៉ុន្តែវាភ្ជាប់ក្នុងច្បាប់ខ្សែធននេះដែរ ដែលការធានាការដោះស្រាយការពិនិត្យជាទូទៅការស៊ើបអង្កេតជាទូទៅនោះតម្រូវបន្ទុកទៅលើតុលាការប្រព័ន្ធតុលាការដូច្នេះវាត្រូវតែយើងពង្រឹងវិស័យតុលាការទៀតហើយក្នុងផ្នែករកស៊ីនេះគឺចង់ឲ្យមានតុលាការពាណិជ្ជកម្មមួយទៀតដែលយើងនៅមិនទាន់បានបង្កើត